បាទសួស្តីពុកម៉ែបងប្អូនក្នុង YouTube បាទថ្ងៃនេះដូរអាជីពហើយធ្វើ YouTube អត់សូវជោគជ័យអត់តន់ដែរបានបើកមួយខែទេឥឡូវដូរមុខរបរហើយសាកចិញ្ចឹមកដោបម្ដងមើលខែលោកបានលុយខ្លះគ្រាន់ចាយបាទនេះសាកលបងលើកទី1ហើយឥឡូវចិត្តហើយត្រង់នេះឃើញបងប្អូនយើងនៅក្នុង Facebook អី YouTube អីគាត់អឺចំកដោបទៅក៏មានចំណាប់អារម្មណ៍អញ្ចឹងចង់ចិញ្ចឹមគេដែរខែលោកបានលុយខ្លះខ្លះ បាទត្រង់នេះធ្វើខ្លួនឯងទេហើយធ្វើបដោយ4ម៉ែត្រទៅទាំង2ម៉ែត្រកម្ពស់1ម៉ែត្រកន្លះហើយសួរបងបងដែលគាត់មានបទពិសោធន៍ថាអាចដាក់បានពងពូជប្រហែលជាខ្ទង់1គីឡូតែបើដាក់យ៉ាងច្រើនជាងហ្នឹងវាអាចច្រើនពេកអញ្ចឹងធ្វើឲ្យកระโดបយើងវាក្រាស់ពេកណាអញ្ចឹងខ្លាចវាធំអត់ស្មើឬក៏វាអត់សូវធំវាធំយឺតអីចឹងណាអញ្ចឹងមានដូរអាជីពម្ដងហើយធ្វើ YouTube មិនសូវជោគជ័យបាទធ្វើអត់មាន RPM អត់បានខ្ពស់អញ្ចឹងមានតែចិញ្ចឹមបាទសត្វវិញម្ដងដោយសារកលេចមើលជុំវិញផ្ទះយើងសិតតាលុយទាំងអស់បាទស្មៅដែលយើងមានជុំវិញផ្ទះហ្នឹងអឺគង់តែកាត់ចោលដែរយើងកាត់ឲ្យករ៉ូបស៊ីទៅបាទសិតលុយទេហើយដើមដូងដើមស្នាយដើមអីហ្នឹងសិតតែជាលុយបាទជួស្លឹកវាឲ្យករ៉ូបស៊ីទៅជាជាងតនេបាទអញ្ចឹងសាក់លបងមកត្រង់មើលមើលបើជោគជ័យយើងតទៅមុខទៀតបាទយើងផ្ទះបងប្អូនដែលមានបាទស្មៅមានអីច្រើនជុំវិញផ្ទះហ្នឹងអាចសាកល្បងដែរទៅបងប្អូនអឺយើងអាចសាកល្បងចាំវាបន្តិចបន្តួចទៅអានេះខ្ញុំដាក់ពងពូជប្រហែលជា1គីឡូទេឥឡូវខ្ញុំដាក់កំងបងមួយហើយបងមួយនៅខាងភ្នំបារ៉ាល់បាទអញ្ចឹងសាកចិញ្ចឹមវាមើលបាទតើវាបានផលប៉ុន្មានហើយទីផ្សារវាយ៉ាងម៉េចដែរអញ្ចឹងបើសិននៅទីផ្សារល្អបាទខ្ញុំធ្វើវីដេអូចែកម្លែកបន្តទៀតបងប្អូនបាទអរគុណច្រើន។